ចុចមានទី
ខ្ទង់មានពីរខ្ទង់នេះខាងក្រៅចុចហ្នឹងណាមានពីរខ្ទង់ឬយើងអាចសរសេរឬយើងអាចសរសេរយើងអាចសរសេរជាប្រភេទដែលមានភាគបែងភាគបែង100ភាគបែង100ភាគ23នេះនៅលើ100 100នេះគឺជាភាគបែងភាគបែងអញ្ចឹងយើងអាចបញ្ញត្តិថាដែលហៅថាចំនួនទស្សភាគភាគរយគឺជាចំនួនទស្សភាគដែលមានលេខខាងស្ដាំចុចមាន2ខ្ទង់មាន2ខ្ទង់ឬយើងអាចសរសេរជាប្រភេទដែលមានភាគបែង100អញ្ចឹងយើងមានបញ្ញត្តិយើងហើយអញ្ចឹងឥឡូវយើងចូលធ្វើលំហាត់ទាំងអស់គ្នាពីចំណុចបញ្ញត្តិយើងហើយអញ្ចឹងឥឡូវយើងធ្វើលំហាត់ទាំងអស់គ្នាយើងមានលំហាត់3លំហាត់ទី1លំហាត់ទី2និងលំហាត់ទី3ប៉ុន្តែជាដំបូងយើងធ្វើលំហាត់ទី1សិនលំហាត់ទី1ចូលសរសេរប្រភេទនិងចំនួនទស្សភាគតាមផ្នែកដែលគេផាត់ពណ៌អញ្ចឹងយើងមើលរូបភាពយើងនេះតើគេផាត់ពណ៌ប្រមាណចំណែកអញ្ចឹងយើងរកទាំងអស់រួមទាំងអស់គ្នា6 + 6 = 12 6 + 6 = 12 និង 6 + 6 = 18អញ្ចឹងរូបភាពនេះគឺមានគេផាត់ពណ៌18ចំណែកអញ្ចឹងយើងសរសេរបាន18នៃ100នៃ100 18នៃ100ចុះបើយើងសរសេរជាចំនួនទស្សភាព18លើ100ស្មើប៉ុន្មានគឺស្មើ 0.18 0.18 នេះគឺជាចំនួនទស្សភាពហើយយើងមានមកយល់ហើយចំនួនដែលមានលេខចុចនៅខាងក្រៅចុចមាន2ខ្ទង់គឺជាចំនួនទស្សភាគភាគរយចំនួនទស្សភាគភាគរយអញ្ចឹងយើងបានបញ្ចប់លំហាត់ទី1ហើយឥឡូវយើងចូលលំហាត់ទី2វិញអញ្ចឹងឥឡូវនេះយើងធ្វើលំហាត់ទី2លំហាត់ទី2ចូលផាត់ពណ៌រូបតាមចំនួនទស្សភាគខាងក្រៅអញ្ចឹងដើម្បីផាត់ពណ៌រូបភាពនោះយើងមើលលេខនេះគេឲ្យ 0.15 អញ្ចឹងយើងរៀនរួចហើយលេខដែលនៅក្រោយចុចដែលមាន2ខ្ទង់គឺចំនួនទស្សភាគភាគរយអញ្ចឹងមានន័យថាគេឲ្យយើងផាត់15ចំណែកអញ្ចឹងផាត់មក1 2 3 4 5 6
ចុះបើយើងសរសេរជាប្រភេទវិញយើងសរសេរបានសារប៉ុន្មាន15បើយើងសរសេរជាប្រភេទស្មើ15នៃ100 15នៃ100អញ្ចឹងលំហាត់ទី2យើងបានបញ្ចប់ហើយឥឡូវយើងធ្វើលំហាត់ទី3ចូលសរសេរជាចំណុចទស្សនវិជ្ជាយើងគេឲ្យយើង3លំហាត់លំហាត់កលំហាត់ខនិងលំហាត់កលំហាត់កនិងលំហាត់ខលំហាត់កហ្នឹងគឺជាប្រភេទគេឲ្យយើងជាចំណុចប្រភេទដែលប្រភេទហ្នឹងដែលមានភាពបែប100អញ្ចឹងប្រភេទដែលមានភាពបែប100បើយើងសរសេរជាចំណុចទស្សនវិជ្ជាវិញទស្សនវិជ្ជានោះនៅមានលេខខាងក្រៅចុចមាន2ខ្ទង់អញ្ចឹងយើងមកលំហាត់ទី1លំហាត់ក48ភាគ48លើ100បើយើងសរសេរជាចំនួនទស្សនវិជ្ជាវាស្មើប៉ុន្មានវាស្មើ 0.48 0.48លេខរបស់យើងនេះខាងក្រោយចុចមាន48មានលេខ2ខ្ទង់អញ្ចឹងវាជាចំនួនទស្សនវិជ្ជាភាគរយអញ្ចឹងមើលយើងមើលលំហាត់ខ39លើ100អញ្ចឹងបើយើងសរសេរជាចំនួនទស្សនវិជ្ជាវាស្មើប៉ុន្មានវាស្មើ 0.39 0.39ចុះលំហាត់ក16លើ100បើយើងសរសេរជាចំនួនទស្សនវិជ្ជាវាស្មើប៉ុន្មានមិនណាដឹងវាស្មើ 0.16 អញ្ចឹងយើងមើលលំហាត់យើងដែលយើងបានសរសេរវាជាទស្សនវិជ្ជានេះវាមាននៅខាងក្រៅចុចមានលេខ2ខ្ទង់អញ្ចឹងវាជាចំនួនទស្សនវិជ្ជាភាគរយអញ្ចឹងឥឡូវលំហាត់យើងមិនមែនរបស់យើងត្រូវបានបញ្ចប់ខ្ញុំសូមអរអ្នកទាំងអស់គ្នាជួយ like share និង comment video របស់ខ្ញុំ bye